ប្រជ្រុយមួយកន្លែងដែលបង្ហាញថាបុគ្គលដែលមានប្រជ្រុយនោះជាមនុស្សដែលទឹកភ្នែកខ្លាំងមែនទែនក៏ប៉ុន្តែគាត់ក៏ជាមនុស្សដែលរឹងមាំតស៊ូអំណត់គេហៅថាភាពលំបាកបានធ្វើឲ្យគាត់ក្លាយទៅជាមនុស្សរឹងមាំភាពសោកសៅបានធ្វើឲ្យគាត់ក្លាយជាមនុស្សជោគជ័យភាពចាមិនសមប្រកបទាំងឡាយទាំងពួងនៅពេលដែលគាត់មានអាយុវ័យក្មេងណាបានធ្វើឲ្យគាត់ឆ្លងកាត់ជីវិតបែបនោះហើយជាមនុស្សដែលរីកចម្រើននៅក្នុងថ្ងៃអនាគតកូនកូនចង់ដឹងទេថាបុគ្គលនឹងមានប្រជ្រួយនៅកន្លែងណាអ្នកគ្រូនឹងប្រាប់តែមុនដល់កលឹះដល់ពិសេសអ្នកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាចុចលេខការ៉េ3មក confirm ជាលេខសំណាងកុំភ្លេច share វីដេអូនេះបងប្អូនគិតថាជាវីដេអូដែលមានប្រយោជន៍សម្រាប់ជីវិតមនុស្សជុំវិញខ្លួនក៏ដូចជាខ្លួនឯងហើយអ្វីដែលកាន់តែពិសេសកុំភ្លេច follow account TikTok ទី2របស់អ្នកគ្រូមួយនេះនិង account TikTok ទី1របស់អ្នកគ្រូដែលនៅ link ខាងក្រោមដើម្បីបានចំណេះដឹងថ្មីថ្មីក៏ដូចជាការទូទីព្រីព្រីពីខាងអ្នកគ្រូនិងការចង់ជាវត្ថុមង្គលពីខាងអ្នកគ្រូទៅជាជំនួយការទៅកាន់ជីវិតប្រចាំថ្ងៃនឹងប្រជ្រុយដែលអ្នកគ្រូកំពុងតែលើកឡើងមកហ្នឹងគឺវានៅកន្លែងនេះកូនពីគូលហ្នឹងមកដល់ចុងទាំងសងខាងណាឬក៏ពីនៅខាងក្រោមចេះតែម្ដងអត់នៅខាងលើណាតែខាងក្រោមវិញខាងក្រោមហ្នឹងកន្លែងណាក៏បានដែរហើយបើសិនប្រជ្រុយហ្នឹងវានៅខាងលើហ្នឹងហើយចំកដាទៀតអាហ្នឹងគេបើចាស់ចាស់គាត់និយាយថាចេះប្រជ្រុយរងទឹកភ្នែករាល់ស្ត្រីឬក៏បុរសណាដែលមានប្រជ្រុយហ្នឹងគឺជាមនុស្សដែលមានគេហៅទឹកភ្នែករាក់ចាឆាប់រំភើបឆាប់យំឆាប់សោកស្ដាយប៉ុន្តែមនុស្សនឹងឈឺចាប់រហូតដល់ក្លាយទៅជាភាពរឹងមាំនៅវ័យចាប់ពី28ចុះមកក្រោមនិយាយបើថាទឹកភ្នែកពេញមិនក្រោម2 3ប៉ោតចាជីវិតគូមិនសមប្រកបក្រុមគ្រួសារមិនចូលចិត្តការងារចាធ្វើអ្វីទៅភាកច្រើនណាភាកច្រើនគាត់រៀងខ្សោយនឹងការងារដែរចាភាកច្រើនគេចាប់ចំណុចគាត់គេមិនសូវជាឲ្យតម្លៃគាត់អីចឹងណាហ្នឹងអាហ្នឹងចាហើយប៉ុន្តែនៅវ័យចាប់ពី28ឡើងទៅប្រជ្រុយនឹងឲ្យលៀបវិញឲ្យលៀបទៅត្រង់អីអ្នកគ្រូទៅត្រង់នៅភាពដែលគាត់តស៊ូភាពលំបាករបស់គាត់ហ្នឹងអាពី28ចំក្រោមហ្នឹងទៅគាត់ខ្លាចជាមនុស្សរឹងមាំមនុស្សព្យាយាមមនុស្សដឹងថាភាពលំបាកទាំងអស់ហ្នឹងវាឆ្លងកាត់អស់ហើយអញ្ចឹងវាលែងទៅជាភាពលំបាកហើយវាទៅជាការស៊ាំសាំរហូតដល់គាត់គិតថាវាអត់មានអីជាបញ្ហាចំពោះគាត់ទៀតទេព្រោះគាត់លំបាកឆ្អែតហើយហើយបុគ្គលម្នាក់នេះបើសិនជាគាត់ស្រឡាញ់អ្នកណាហើយស្រឡាញ់ស្មោះពេកទើបគាត់ឈឺចាប់ទើបទឹកភ្នែកមិនក្រោមពី3ប៉ោតទេចាហើយបើរឿងក្រុមគ្រួសារភាគច្រើនក្រុមគ្រួសារគាត់បែកបាក់គ្នាប្រើពុកណាបែកបាក់គ្នានៅពីទូចអាចនឹងជួបក្រុមគ្រួសារដែលបែកបាក់គ្នាហើយចំពោះឧបសគ្គអង្គការងារនោះគឺថាគាត់នឹងគឺថាមិនសូវចេះរៀងធរគេទេដល់ពេលអញ្ចឹងទៅទើបទៅជាឧបសគ្គអាលឿថាមិនចេះអែបអបមនុស្សហ្នឹងអត់ចេះអែបអបទេកូនចាមនុស្សដែលមានប្រជ្រុយហ្នឹងណាអត់ចេះអែបអបគេទើបគាត់មានឧបសគ្គរឿងការងារបើគាត់ចេះអែបអបបន្តិចណាអត់សូវអីទេចាហើយបើសិនជាកូនចង់កាត់ប្រជ្រុយហ្នឹងកុំទៅកាត់វាចោលប៉ះពាល់ភ្នែកអ្នកគ្រូប្រាប់កូនមានជៀន5ហ៊ុន1ហ៊ុន2ហ៊ុនមកចាជៀនយើងពាក់ហ្នឹងណាចាទៅអូសវាអាសាអូសវាអូសអាកន្លែងប្រជ្រុយហ្នឹងកន្លែងណាទៅអូសប្រជ្រុយហ្នឹងទៅអូសលើប្រជ្រុយហ្នឹងដើម្បីប្រសាបភាពលំបាកភាពមិនល្អរបស់ប្រជ្រុយហ្នឹងអញ្ចឹងពិសេសអត់ឃើញទេចាអ្នកគ្រូប្រាប់ពីរបៀបក្នុងការកែប្រែកុំទៅកាត់កូនវិចិត្រភ្នែកខ្លាចមានបញ្ហាណាអ្នកខ្លះកាត់ហើយទៅជាមិនល្អវិញណាកូនចាអញ្ចឹងចំពោះប្រជ្រុយវាតែមានឧបសគ្គនិងគុណវិបត្តិនិងគុណល្អនៅជុំគ្នាអញ្ចឹងកូនទទួលយកឲ្យបានតែកើតឡើងមកលើខ្លួនរបស់យើងត្រូវទទួលយកទៅកូនធម្មជាតិគេបង្កើតបែបណាគឺបែបហ្នឹងមិនមែនប្រជ្រុយសុទ្ធតែល្អទាំងអស់ទេប្រជ្រុយសុទ្ធតែអាក្រក់ទាំងអស់វាមានគុណវិបត្តិនិងគុណសម្បត្តិនឹងខ្លួនអញ្ចឹងវីដេអូនេះអ្នកគ្រូក៏ជូនពរកូនកូនទាំងអស់គ្នាដែលឃើញវីដេអូនេះហើយជួបតែសេចក្តីសុខសេចក្តីចម្រើនហើយសូមឲ្យកូនដែលមានប្រជ្រុយនេះហើយជួបតែភាពល្អនៅក្នុងជីវិតចាប់ពីពេលដែលឃើញវីដេអូគ្រឿងរីករាយក៏មានការដើរជាវត្ថុមង្គលផងដែរចាកូនកូនមិនជាវត្ថុមង្គលពីខាងអ្នកគ្រូទៅអូសមើល feedback សិននោះហើយគឺជាចម្លើយយ៉ាងពិតប្រាកដចាដោយសារអី feedback គឺជាទំនុកចិត្តយ៉ាងចាក់ស្ដែងចាមានឈុតដោះបំណុលឈុតឲ្យគេសងលុយឈុតឈប់អភ័ព្វគូចាឈុតអីគេទៀតគ្រូឈុតបាត់ដៃត្រជាក់ចាឈុតមួយទៀតនោះគឺឈុតស្នេហ៍ទីវិញនិងស្នេហ៍មុខចាកូនកូនអាចទៅមើល feedback បានចាមុននេះជាបន្ទុកគួយខាងអ្នកគ្រូតម្លៃសមរម្យចាទៅកាត់កូនកូនទាំងអស់គ្នាអរគុណជំរាបលាចាbye bye ចាតាតា។